តែតែងនៅណាតែងនៅអីកន្លែងនេះថែមទៀតផ្ទះកណាហ្នឹងកន្លែងមុខផ្ទះកណាអូគេដល់គេដាក់ចូលមកជើងកង់ហើយគឺផ្ទះហ្មងដល់ផ្ទះគេផ្លែប៉ែតបើផ្ទះគេបាក់ហត់ទៅលួនយោម៉ោយសាមណេរកោះថ្មជាកន្លែងធ្វើរងទទួលទៀនបន្តិចដាំមកបងបងតើគិតនៅអាសួនច្បារមុខបងតើកូនឲ្យដាំឲ្យវាត្រូវតំណងវាthank you
្រើនដែរហ្នឹងដាក់មួយដុំហ្នឹងYeah.